ហើយសួស្តីបងប្អូនទាំងអស់គ្នាមិនដឹងមានខ្ញុំអត់មានម្ហូបអីជាពិសេសណាស់ណាទេប៉ុន្តែមានរឿងខ្លាំងតិចគឺយើងមានមុខម្ហូបខ្មៃដែលតុងស្ងោជ្រក់សាច់មាន់ប៉ុន្តែយើងស្ងោជាមួយនឹងស្វាយខ្ចីហ្នឹងគឺស្ងោជាមួយនឹងស្វាយខ្ចីអញ្ចឹងបងប្អូនកុំភ្លេចតាមដានទស្សនាវីដេអូនេះខ្ញុំដូចតទៅ ចាំបងប្អូនចង់ស្នើជ្រួសស្វាយខ្ចីជាមួយសាច់មាន់របស់យើងគឺត្រូវបានចាប់ហើយបងប្អូនអាចសាកល្បងធ្វើតាមរូបមន្តខាងខាងនេះអរគុណច្រើនបងប្អូនចំពោះការទស្សនាវីដេអូប្រសិនបើជាវីដេអូមានកំហុសឆ្គងអីសូមមេត្តាខន្តីអភ័យទោសផង